អាយៈស្មាអនុធិរមនីលអនុថែដ៏មានអាយុធ្វើម៉េចទេកូនកើតពីភ្នំសូចឹងដល់សួរឪវិញព្រោះឪចាស់ជាងចឹងបែបដឹងជាងព្រោះចាស់តែចាស់យីហើយតែយីដឹងច្រើនណាស់មែនទេញោមណោះណាញោមណោះណាញោមណោះណាស់ហើយចឹងចាំស្ដាប់សំណួរហើយឆ្លើយទៅតាមសំណួរអ្វីដែលខ្ញុំកណាបានសួរប៉ុនថ្ងៃនេះប៉ុនខួប3ឆ្នាំលោកយាយមួយគៀនិងលោកតាធីវហាងធីវហេតុអីបានគេធ្វើខួប3ឆ្នាំចាឥឡូវបើខួប3ឆ្នាំហីមិនធ្វើធ្វើប៉ុន Happy Birthday បានទេអត់ថាដល់ប៉ុនខួបកំណើតហេតុអីបានត្រូវធ្វើប៉ុនខួប3ឆ្នាំកូនចៅនេះគាត់ធ្វើនេះគាត់នាំគ្នាធ្វើអខេបខប់មុនលោកមានមុនផ្ទាល់ទេស្អើឲ្យអធិការស្រុកមុនទៀតណាតែខ្មាប៉ាឡោនោះហឹកហ្យាក់មកណាយោតាមពិតអត់មានហឹកហ្យាក់ទេឲ្យតែតនេះមកឲ្យបាច់ចាំតអធិការស្រុកទេខ្មាឲ្យឃើញលេខអធិការស្រុកជាភ័យមានរឿងអីទៀតអីណាដឹងតែគេមុនលោកទេខំតែភ័យមកកណាតែនេះបើតធម្មតាធម្មតាទៅញោមហើយបាច់តរំលឹងរំលឹងទេខ្មាមានទេបតកាណាអធិការស្រុកតាទេទៅប្រកាសជាមានបញ្ហាអីខំលើកញាស់ដៃផងអីផងមុនលោកទេហីធូរទ្រូងវិញហ្នឹងឥឡូវអនុថែមើលប៉ុន3ឆ្នាំហ្នឹងហេតុអីបានគេធ្វើប៉ុន3ឆ្នាំហើយគេធ្វើដើម្បីអីបដោតទៅលើនរណាចុះបើដូរពី3ឆ្នាំដាក់ប៉ុនរីករីខួបកំណើតដោយអាចារ្យបកភ្នែកមិនដែរវាត្រូវអត់យ៉ាងម៉េចនឹងសុំអរិទ្ធនេនិមន្តតាមកាលគួសុំអនុមោទនីពេលវេលាឱកាសនេះ
និងបានស្ដាប់សំឡេងពុទ្ធោទេសនាតាមរយៈស្ថានីយ៍វិទ្យុពលឺត្រៃរតផងដែរនឹងដោយឱកាសនេះញាតិញោមពុទ្ធបរិស័ទបានស្ដាប់តរតិការរបស់ព្រះមហាថេរដែលព្រះអង្គបានសម្ដែងរៀបរាប់ពីខាងដើមនឹងសម្ដែងរៀបរាប់ពីខាងដើមតបងមករៀងទំនងឲ្យព្រោះស្ដាប់បោះលោកតែដល់ទៅវិញទៅមកទៅវិញទៅមកមកឯកេអាត្មានៅផ្សារបតរការនឹងថាអាចារ្យគណៈកម្មការយកបន្លែស្លឹកឈើស្រស់ស្រស់នៅលើភ្នំហ្នឹងទៅប្រទេនប្រគេនហ្នឹងមករបកមកទេតែដល់ឲ្យសុំក៏សុំដកបាវនឹងមកឯកេនៅផ្សារបតរការនេះញាតិញោមហើយដំបងឡើយលោកថាលោកនឹងកូនចៅរបស់លោកភ្នំនិសោអាធម្មតាវត្តលោកនឹងនៅទៀបជាងអាត្មាអាត្មានៅលើភ្នំអញ្ចឹងធម្មតាអ្នកធំគេត្រូវនៅខ្ពស់ជាងអ្នកតូចអញ្ចឹងហើយតែដល់ទៅវិញទៅមកទៅវិញទៅមកនោះបាក់មុខរបស់លោកញោមហើយលោកថាអារឿងធ្វើស្នេហ៍អារឿងធ្វើអីរឿងបណ្ឌិតអីបណ្ឌិតស្រីនឹងថាស្អាតស្អាតដោយនិគុណប៉ាឡោចឹងអាត្មាគ្រាន់តែឮពាក្យហ្នឹងគឺសបោចង់ងប់បើសិនជាប៉ាឡោស្អាតប្រុសប្រុសក្នុងលោកនេះម៉ាយតិចមានសល់មួយគាត់អាត្មានៅជាមួយលោកស្គាល់លោកច្រើនឆ្នាំអាត្មាអង្គុយមើលមុខលោកយូរយូរអាត្មាទីចង់ប្រសើរមិនណែយតោយើងលឹកចូលក្នុងទៅដល់ពេលច្មុំនឹងកបិតទៅដល់ពេលផ្ពាល់រៀងឡើងតិចតិចមកយាយចាំមើលដូចគ្មានណយផលសោះហ្មងបើសិនជាស្រីស្រីណាយយកប៉ាឡោសឹកទៅវិញដេកតែមើលជំងឺរស់អត់យូរឯងងាប់ក្លៀមមកដល់ថ្ងៃនេះអាពាតតាញោមដល់ថ្ងៃហ្នឹងបានថាដើរទេសនាហ្នឹងអត់ថ្ងៃដាក់តកអីមួយនឹងតាមរហូតថ្ងៃមុនទេសនា3ក្រែកូនសិស្សលោកអ៊ូសួរអូនលោកអ៊ូរឿងអីខ្ជិលអាលើកៅអីហ្មងម៉ែឪអាណារោងបន់នៅជិត200ម៉ែត្រឯលីកៅអីទៅឡានចូលអត់រួចអាត្មាថាហ្នឹងធ្វើម៉េចមនុស្សវាអត់បន់ហើយលោកនំសោទូបីម៉េចក៏បាននាងបន់នាងក្រាស់បន្តិចដែរណាយូក្រែគេតែងស្អាតគេដាក់ពុះឲ្យអង្គុយមើលមកតំណងអីបើសិនជាថតដាក់កាមេរ៉ាដាក់វីដេអូអីមើលទៅវាសំតកោខ្មៅនឹងតែដល់ទៅពេលនិគុណប៉ាឡោឯនេះមានតែណាឃើញកៅអីគេចាស់មួយគេចេះតែទូរស័ព្ទសួរដែរថាចិត្តនិគុណប៉ាឡោឥឡូវមិនអត់ដែរអង្គុយក្រែគេតែងយឺនិគុណអាត្មាតលោកអត់បន់អង្គុយអត់កើតអង្គុយបានតែកៅអីមួយនឹងទៅណាទៅណីទៅណាទៅណីនឹងដាក់កៅអីតាមដោយពួកពិការជើងហ្នឹងយល់អ្នកពិការគេមិនគេមានអាជើងជាប់គេពាក់ហើយគេមានឈើច្រត់ទីកាន់បដោយទៅរហូតអញ្ចឹងទៅប៉ុន្តែអាត្មាមិនហ៊ានប្រអាប់លោកអីខ្លាំងប្រមាណនេះប៉ុន្តែដោយសារលោកឲ្យសិទ្ធថាវត្តសាទៀងខ្មៅកូនចៅភ្នំសោញាតិញោមលឺដែរមិនអញ្ចឹងហ៎លឺទាំងអស់គ្នាណាអត់មានអត់លឺលឺទាំងអស់គ្នាតែគ្រាន់តែប៉ុណ្ណេះនិគុណប៉ាឡោនិមន្តទៅណាទៅណីគេចូលចិត្តលោកច្រើនមុខលោកបើតាមិនសូវស្អាតមែនប៉ុន្តែរៀងមានមុនស្នែងយូរ
យាយពីទៅណាទៅនេះយាយពីអញ្ញឹងជិបដាក់មើលកំមុំមុំអត់តាណាមើលមុខហ៎យាយគេចូលចិត្តទៅថ្វាយអង្គមនៅយាយនឹងយាយខ្លះសកាស្នាមលូយាយខ្លះអាវបាច់មើលខ្មៅព្រិចសឹកសើប្រឡាក់ពេញទាំងអស់តែដល់កំមុំអត់ពីណាមើលមុខតែដល់ងក់មើលមុខលោកប៉ាឡោឯស្មាស្អាតចាញ់លោកភ្នំសោផងនេះវាលោកកន្លែងនឹងដែរយល់មែនលោកភ្នំសោវាមានល្អិតមែនតែខកបានមុខរៀងយោងបន្តិចដែរណាយោមុខរៀងយោងហើយសំបុកហ្នឹងរៀងជ្រួចបន្តិចដែរចង់កាត់ទៅរកពួកអឺរ៉ុបខ្លះដែរហ្នឹងចំណែកលោកមែនអឺរ៉ុបទេពួកលោកនៅខាងអាស៊ីនៅខាងអាស៊ីយើងហ្នឹងឯងអញ្ចឹងចម្រើនពរញាតិយោងថ្ងៃនេះដោយសម្ដែងទេសនាក្រែ2លក្ខណៈជាបច្ឆាវិសច្ចនីហើយព្រះអង្គលោកបានសួរមកសំណួរតាមបាទអាត្មាចង់ធ្វើបាបលោកបន្តិចលោកតាំងអង្គុយយូរអត់បានទេតា30នាទីឡើងទៅក្អេលក្អូលីវ៉ាន់រពើវិញឈឺចង្កេះឥឡូវលោកសួរថាហេតុអីបានជាកូនចៅទាំងអស់គ្នានឹងនាំគ្នាធ្វើពិធីបុណ្យខួប3ឆ្នាំអីចុះបើសិនជាខួប3ឆ្នាំហ្នឹងវាទៅជាធ្វើខួបកំណើតវិញទៅវាបាច់ឬក៏អត់ទាន់ដល់3ឆ្នាំតើធ្វើខួបនឹងបានឬក៏អត់នឹងចម្រើនពរញាតិញោមពុទ្ធបរិស័ទម្ចាស់ដើមបុណ្យទាំងអស់គ្នាបើយើងនិយាយពាក្យថាខួបថាពេលវេលាដែលវាត្រូវវិលត្រឡប់ជុំគ្នាជួបគ្នាវិញឧទាហរណ៍ថាបុព្វការីជនឬក៏លោកអ្នកដែលមានគុណបាស់ញោមត្រូវស្លាប់ថ្ងៃទី20ហ្នឹងត្រូវស្លាប់ថ្ងៃទី20ហ្នឹងញោមដល់ទៅថ្ងៃទី20ទោះបីជាមួយឆ្នាំក៏ដោយ2ឆ្នាំក៏ដោយ3ឆ្នាំក៏ដោយយើងនឹងត្រូវធ្វើជាពិធីបុណ្យខួបសម្រាប់ជួបគាត់នឹងឲ្យកើតទៅជាសេចក្តីសុខសេចក្តីចម្រើនតែបើរឿងថាអត់ទាន់ដល់3ឆ្នាំក៏ដោយ2ឆ្នាំកន្លះនឹងក៏ដោយឬក៏1ឆ្នាំកន្លះនឹងក៏ដោយបើញោមធ្វើពិធីបុណ្យខួបវាអត់មានបញ្ហាទេអារឿងធ្វើនឹងនោះនឹងញោមចង់ធ្វើថ្ងៃណាក៏បានចង់ធ្វើពេលវេលាណាក៏បានតែក្រំថាបើយើងនិយាយពាក្យថាខួបវាមានខួបឆ្នាំវាមានខួប1ឆ្នាំមានខួប2ឆ្នាំអីអញ្ចឹងទៅអីបើសិនជាចង់វាទេទៅធ្វើពិធីបុណ្យឲ្យលោកអមអាចារ្យតែវះភ្នែកវាអត់ត្រូវអឺញោមវាអត់មានរឿងអីត្រូវទៅធ្វើរឿងខួបលោកអាចារ្យវះភ្នែកឯងគាត់វះតែគាត់ទៅចង់ពាក់អរៃបានក៏ដោយចង់ពាក់ស្អីក៏ដោយរឿងរបស់លោកអមអាចារ្យទេតែគ្រាន់តែអ្វីដែលគាត់ធ្វើថ្ងៃនេះគឺខួបដើម្បីជាសេចក្តីល្អសេចក្តីចម្រើនសម្រាប់គាត់គ្រប់គ្នាហើយនឹងជាការនឹករលឹកនឹកឃើញចំពោះលោកអ្នកដែលមានគុណបកគាត់កំដែលស្នាប់បាត់បង់ជីវិតទៅ3ឆ្នាំមកមិនដឹងជាទៅកើតកន្លែងណាមិនដឹងសុខឬក៏មិនដឹងចម្រើនមិនដឹងជាទុក្ខឬក៏វេទនាទើបយើងទាំងអស់គ្នានឹងយកខ្លួនមកដើរតាមផ្លូវនៃពុទ្ធសាសនានឹងធ្វើជាពិធីបុណ្យខួបដើម្បីជាសេចក្តីសុខនិងសេចក្តីចម្រើនជាមគ្គជាផលជាកសលសម្រាប់ជួនចំពោះអ្នកដែលបានស្លាប់បាត់បង់ជីវិតទៅសូមអនុមោទនីនឹងឆ្លើយសង្ខេបផ្លីប៉ុណ្ណឹងខ្វះខាតប្រមាណអីប្រមាណឲ្យមហាថៃជួយបំពេញបន្ថែមសូមនិមន្តជ្រាប